ហួយឥឡូវទៅណាទៅឥឡូវសលៀងកបិតនៅក្រោយផ្ទះនោះពុកនោះពុកនោះនោះនោះកំពុងសលៀងយីចុះវាសលៀងកបិតធ្វើអីហ៎ពីរបីថ្ងៃហើយមិនឈប់សោះអញ្ចឹងនេះហួយជុកប្រុងទៅកាប់ព្រៃណាហើយធ្វើចំការទេដឹងម៉ែវាទេពុកឥឡូវຕົកឲ្យខ្ញុំទៅសួរមើលមើលពុកបើមិនជាទៅកាប់ព្រៃលឺនិយាយហ៎តើដូចជាមិនលឺថាសោះពុកយីតើវាសំលៀងកបិតនឹងធ្វើអីចេះដូចជាឆ្ងល់វាមើលអាៗຕົកខ្ញុំទៅសួរវាសិនមើលបាទទៅសួរវាទៅវាសំលៀងកបិតធ្វើអីណែអាគ្រួយអឺតអាគ្រួយអឺតទេគ្រួយអឺតអាអឺតអីហួចអាយសំលៀងកបិតធ្វើអីនឹងហាពីរបីថ្ងៃហើយមិនឈប់អញ្ចឹងអាយ៉ាសំលៀងម្ដងណែដូចមុតឲ្យផុយហ្មងហើយឲ្យមុតផុយហុយមុតផុយសម្រាប់ធ្វើអីហ៎សម្រាប់កាប់អីកាប់មនុស្សអីអីអូយឲ្យកាប់ណ៎ណាហ៎អាគួយអឺតកាប់តិចក៏២នាក់ដែរអាយ៉ាតែមិនដឹងប៉ះអាណាមុនទេអាយ៉ាបាត់ផ្លែកយ៉ាងហ្នឹងហុយ២នាក់ហ្នឹងណ៎ណាខ្លះហ៎គេធ្វើអីហើយគង់តែដឹងទេអីអាណាមាក់ងាយខ្ញុំខ្លាំងដាក់អានឹងមុនអាយ៉ោអើលៃមួយខ្វាប់ខ្វាប់ឲ្យតែដាច់ដាច់ជា2កណាត់ហើយដាក់មួយទៀតខ្វាច់បែបស្រួលទេអានេះបែបផ្លែកទៅណែប្រយ័ត្នជាប់គុកអាគ្រួចដល់កហើយជាប់គុកក៏ជាប់ទៅជាប់គុកល្អជាងគេជិះជាន់យីមិនទៅហាឲ្យវាតែមិនជាប់ទេណាបែបស្រួលទេវាមិនសលៀងកបាត់នឹងអាផងកាប់មនុស្សម៉ែវាបាត់មិនសលៀងតែពួកកូនម៉ែអូជុលដៃលេងមានរឿងអីហ่าបានជិះនេះនេះរកកាប់គេកបាត់លេងអស់មកជិះហៀងក្បាលទាំងអោលកូនឯងមានរឿងអីបានជិះរកកាប់គេហ่าគួចរឿងអីម៉ែឯងគង់តែដឹងទេដល់កឲ្យខ្ញុំនេះនេះកុំធ្វើអញ្ចឹងអាណិតប្រពន្ធណាកូនកុំអាលខាត់ខ្ញុំសាកមកកបិតសិនមើលវាមុតចម្រូវណាណែវាសាកកបិតអីអីតើខ្លាចណាស់តើគួយកុំប្រសាពោហឹងតែជាអស់ហើយដាប់លឺទេពូអើយខ្ញុំថាកាប់គឺកាប់ហើយអូយខ្ញុំថាឆ្ងាយខ្ញុំអាចគួយវាដូចជាមិនមែនចឹងមុនគេថាយ៉ាងណាខាញ់ទៅទៅគាត់បាត់ទៅអារឿងមកសពថ្ងៃកំហឹងឡើងដល់កលែងស្គាល់ខ្មៅសវៃទាំងអស់សពថ្ងៃកំហឹងឡើងដល់កលែងស្គាល់ខ្មៅសវៃទាំងអង្គទួបីជាប់គុកច្រវាំងក្នុងឲ្យជាប់ទៅចុងខ្ញុំលែងគិតឯគ្រួយកូនប្រុសកូនស្ដាប់ម៉ែត្រូវកូនកែប្រែចិត្តកុំមើនិតណាម៉ែគ្រួយកូនប្រុសកូនស្ដាប់ម៉ែកូនត្រូវកែប្រែចិត្តកុំនិតកុំធ្វើឲ្យខុសច្បាប់ក្រមក្រិតអាណិតប្រពន្ធនិងម៉ែឪកូនមានរឿងអីមិនប្រាប់ពុកសុកចិត្តត្រាំទុកតល់តែអាស្រូវកូនមានរឿងអីមិនអីរឿងអីសុកចិត្តត្រាំទុកតល់តែអាស្រូវ
កូនអ្នកអង្គរៀនអញស្គាល់ខុសណាត្រូវអំពើខុសផ្លូវកូនក៏មកអត់ធ្វើអង្គរទូចតាខ្ញុំធ្វើតាមត្រូវទាំងអស់អ្នកគួយកូនម៉ែស្ដាប់ម៉ែណាកូនឯងស្ដាប់ម៉ែណែកុំធ្វើអញ្ចឹងណាកូនអណិតម៉ែឈប់ឈប់កុំយាកបិតដាបដាបអញ្ចឹងយ៉ែអានឹងផងយ៉ាងម៉េចម៉ែឡើយមកស្រូវមកស្រូវឥឡូវអញដូចជាធុងមានការអីម៉េចក៏កូនឯងមិនប្រាប់ពុកមកក៏មិនគួរមិនប្រាប់ពុកម៉ែអត់ប្រាប់អាណាទាំងអស់សម្រាប់ចិត្តថាកាប់គឺកាប់ត្មងកុំកុំកុំយ៉ាអើយអញ្ចឹងកូនឯងអត់ស្ដាប់ពុកទេអីកូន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 ស្ដាប់អឺនិយាយអីក៏លឺដែរតែអត់ធ្វើតាមអីអីមានរឿងអីនោះពុកខ្ញុំមានរឿងអីកូនឯងតែយំប្តីកូនឯងកំពុងមានរឿងជាមួយអ្នកណាដឹងទេឥឡូវសំលៀងកបិតរហូតកាប់គេណាកាប់ផងនោះកូនឯងជួយនិយាយប្តីកូនឯងផងអីគ្រួចស្អីហ៎មិនធ្វើអញ្ចឹងតែឯងមិនធ្វើអញ្ចឹងមានរឿងស្អីគេហ៎ហូបនិយាយចាំកបិតមុតបន្តិចទៀតសិនចាំយីតប៉ែគ្រួចឯងអានឥឡូវនោះចង់កាប់អ្នកណាចង់កាប់ខ្ញុំហ៎មិនដឹងទេចាំមើលណាណាដាច់ពីកណាត់គឺអាហ្នឹងហ៎កុំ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 ចាយន់ចាយន់មកនេះមកនេះប្តីកូនឯងទុកមកកណាត់ធ្វើប្អកជូរនេះតាមសម្ដីវាបែបខឹងនឹងកូនឯងហ្នឹងហើយមកកណាត់ពីចៅកុំមាត់ធំអូវាទៀតនេះបាយចាក់គោះថ្នាក់ណាអើឥឡូវកូនណែសៃយន់ស្ដាប់ម៉ែចាឥឡូវកូនឯងលួងលោមវាឲ្យស្រួលតាលឺទេលួងប្តីណាយកចិត្តវាឲ្យមែនតែនចាំក្តាំទៅឲ្យណែៗចិត្តគួងឲ្យមកជួយនិយាយណាឲ្យវាម៉ែអញ្ចឹងបានដល់ពីថ្ងៃនេះមិននិយាយអីសោះគិតតែពីសំលៀងកបិតណាម៉ែកូនឯងប្រយ័ត្នឲ្យមែនតែនណាគេម៉ែហ្នឹងតែតែខ្ញុំជុំជុំជុំចេញទៅផ្ដាំនៅទឹកភួងឲ្យមកជួបមកទៅឲ្យលឿនទៅឲ្យវាមិនស្រួលទៅយីមិនស្រួលទេពីបងសំលៀងរបស់ខ្ញុំខ្ញុំទៅគេទេលោកអើយអូភឹមអូនណាចាក់បងអូណែព្រឹកហ្នឹងយើងទៅផ្សារឲ្យអូនស្លៀកពាក់ឲ្យនៅហ្នឹងរួចស្រេចទៅឲ្យខ្ញុំមកអូអញ្ចឹងយើងទៅណាឲ្យស្ទាន់ព្រលឹមបន្តិចណាព្រឹកបងប៉ាណាថ្ងៃនេះមិនជាទីឯខ្លាំងទេណាចាំទៅផ្សារព្រលឹមថ្ងៃរឹងក្រសំសើមខ្ញុំមិនដឹងស្នើទុនតាទួលចិត្តណាមើលកំរូនេះជួច្រងើកែកបូលលើលើលើចុងអាស្វាយI'm not afraid to die.
ឯងភឹមហ៎ចាបងមើលអូនឯងទិញអីខ្លះជូនពុកម៉ែយើងហ៎ចាំមើលសិនបងអឺមិនដឹងជាមានអីមិនដឹងជាមានអីគួរឲ្យចង់ទិញចាំទៅដល់សិនទៅហីបងអូណែចូលអូនឯងចង់ទិញអីខ្លះសម្រាប់អូនឯងមើលណាបងសួរមើលខ្ញុំដូចជាមិនខ្វះអីទេបងខ្ញុំចង់ទិញតែខោអាវសម្រាប់បងវិញវាប្រសើរជាងភឹមអូនណាចាអូនឯងគិតបងច្រើនណាស់ចំណែកបងសាយុនវិញមិនក៏ធ្វើបាបគ្រួចម៉ែអ្នកគ្រួចណាស់ម៉ែគាត់ធ្វើបាបម៉ែអូថ្ងៃមុនអូអ្នកមកលេងផ្ទះយើងហ្នឹងអូនិយាយផងយំផងបងអាណិតអ្នកគ្រួចដល់ហើយអូនណាស់ហើយពីរឿងបងសាយុននោះបងអើយពិបាកបន្តិចហ៎កាចក៏កាចណាស់ហើយខ្ជិលក៏ខ្ជិលដែរអើថាបងសាយុនអញ្ចឹងទៅចុះណាចាចុះពុកម៉ែយើងហ្នឹងក៏មិនមើលផងមិនក៏បដ ாய் ម៉ែបងអើយមិនតាន់ដឹងទេពុកមិនសូវហ៊ានជាមួយបងសាយន់ទេណាបើកំណត់ពុកណាបងដឹងទេគាត់ការខ្ញុំឲ្យបងហ្នឹងណាក្នុងគោលបំណងរបស់គាត់ចង់ប្រើកុំឲ្យអស់ឈ្នួលអូកុំអីមិនបាច់ទេមិនបានឲ្យខ្ញុំទៅបងឯងទេតែបងយល់សភាពការនេះតាន់សំបែកផ្ទះខ្ញុំអដែរណាបងអូអញ្ចឹងណាកាលយើងសំបែកគាត់ប្រហែលជាគាត់ខឹងណាស់មើលទៅមែនទេចាហ្នឹងហើយមែនហ្នឹងណាកុំអីមិនបាច់ទេអូនិយាយបណ្ដើដើរមិនដើរឥឡូវដល់ផ្សារល្មមយើងចូលផ្សារត្មងទៅបងយើងចូលផ្សារកណាត់សិនណាហើយចាំយើងចូលផ្សារត្រីចាបងមើលកណាត់ល្អល្អណាហ្នឹងហើយអូនណាយអូនមើលកណាត់ប៉ាក់ដាក់ទូតាមឆ្នាំងល្អអងចាកម្មញៃសរុលាញ់លេតកាអញរៀបរាប់មកបងឯងដាក់លុំពេញផ្សារអត់មានខ្វះថ្ងៃអំមើលខ្មួនសារឹងសតដល់ដល់មើលនំណែជែកមានល្មុតសមោណាបងប្របែកមកខុតក្រូចពោស័តត្រីរងត្រីឆ្អើរនិងសាច់សัตว์ណែគេកាត់ដាក់ភួរគួចង់ទិញអឺភឹមអូនណាចាណែអូនទិញត្រីរស់មួយទៅស្ងោជ្រក់អូបងឯងចង់ជ្រក់អូយផត់ផត់ល្អណាស់អូនមើលមើលចាណែអញ្ចឹងក៏បានដែរខ្ញុំអញ្ចឹងបងឯងកាន់អានេះសិនតើចាំខ្ញុំទៅទិញណាអើអីអូយផ្សារនេះខ្ញុំខានមកយូរអីបានកាន់ទៅច្រើនអីស្អីអីក៏មានដែរនេះច្រើនណាអូននេះសំភាយណាស់នោះដែលមកផ្សារបងហ៎ហ៎ណែខ្ញុំទិញត្រីបានហើយណែហើយបងឯងចង់ទិញអីទៀតកុំទិញច្រើនពេកទុកឲ្យគេទិញផងហើយយើងទៅផ្ទះពុកណណោះថ្ងៃមុនណាពុកឲ្យណែបងគ្រួចមកហៅបងឯងធ្វើអីអូគ្មានការអីទេក្រៅពីឆ្លៀតប្រើទេភឹមអើយគាត់ថាឲ្យយើងនឹងថែចំការឲ្យគាត់ផងអូយឥឡូវនឹងយើងចេញផុតពីផ្សារឲ្យអូនឯងឲ្យអីវ៉ាន់មកបងកាន់ណាចាហើយអូនឯងនឹងដើរមុខទៅទុកឲ្យបងដើរមុនណាហីដឹងស្អីទេបងដើរមុខដើរមុនតែម៉េចទេអត់ដឹងទេនឹងដើរមុខហ្នឹងណា
ដើរមុខយ៉ាងម៉េចបងប្រាប់អូនឯងដើរមុខហ្នឹងគឺថាអឺនឹងដើរមុខហ្នឹងវាខុសគ្នាត្រង់មុខប្រកបខណាអូយឯងមុនហ្នឹងគេប្រកបណោណាអូដល់ដល់ហើយតើអើយីពុកម៉ែទៅណាអស់អញ្ចេះស្ងាត់ដូចជាស្ងាត់ម៉េះបងអូណែអូនឯងទៅជួបម៉ែរស់ណាអូនភឹមណាចាទៅជួបម៉ែពុកមុនបងសិនចុះវិញវិញបងហ្នឹងទៅក្រោយមួយផ្លែតណាចាបងពុកពុកអើយពុកម៉ែទៅឯណាអញ្ចេះអូភឹមទេអាចាឯណាភួងអត់មកទេអីកូនមកម៉ែតែគាត់ទៅខាងក្រោយចុះពុកទៅណាម៉ែពុកឯងនេះទៅផ្ទះខាងជើងមកដល់ហើយម៉ាក់អើសៃយ័នចាម៉ែណែប្អូនឯងគេមកលេងណាបងភឹមចាណែអីបងនឹកអូនឯងដល់ហើយអុយបានអីខ្លះច្រើនមែនឯងណៅយីយោអូអើពុកឯងក៏មកដល់ហើយណែឲ្យវាភឹមគេមកលេងខ្ញុំមកណាពុកណែបើវាមកលេងឲ្យឡើងមកណាចាតែខ្ញុំមកឡើងហើយពុកទឹកភួងមិនគុំនេះមិនឃើញមកគាត់តែមកខ្ញុំមកដែរទៅពុកអូពុកណែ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 ពុកអាហុចណែអ្នកគ្រួញសំលៀងកបិតពីកាលបានជាសឹកថ្មខ្លាំងម៉េះពុក3ថ្ងៃហើយកូនហើយឥឡូវហ្នឹងកូនឯងជួយនិយាយវាផងអីចុះណែពុកមានសាកសួរគាត់មើលទេណែពុកឯងសួរដែរណាកូនតែវាឆ្លើយថានឹងកាប់ឲ្យដាច់ពីកំណាត់តែមិនដឹងកាប់អ្នកណាណាកូនវាថាវាកាប់ពីអ្នកទៀតណាតែមិនដឹងអ្នកណាមុនណាក្រោយអូយម៉ែពួយចិត្តចង់ងាប់ហើយនេះណែតាមពិតណាតាមពិតអំបាញ់មិញណាអូយយ៉ាងម៉េចខ្ញុំហ្នឹងទៅខាងក្រោយអើហុយជួបអ្នកគ្រួចហ្នឹងកំពុងសំលៀងកបិតយ៉ាងមុតអើអើកូនឯងឃើញឃើញឃើញផ្ទាល់ភ្នែកមុតជាងអោកបិតកោទៀតអើយបាទហើយដល់ខ្ញុំសួរទៅដបងគាត់លាក់គាត់លាក់ខ្ញុំអាមិនទៀតទៅកូនប៉ិនតែក្រោយមកអូគាត់និយាយថានិយាយថាមិនអសប់ថ្ងៃពិបាករស់នៅណាស់អាគាត់និយាយប្រាប់អញ្ចឹងអូថាបាទអូជួយវាមិនប្រាប់ម៉ែពុកអូវារឿងពិបាករស់នៅមកពីគេមាក់ងាយដូចសត្វហាហិចប្រពន្ធនឹងធ្វើបាបដូចខ្ញុំបំរើអូខ្ញុំធ្វើបាបបាទវាយដំច្រំធាក់ស្រាច់ទាំងចិត្តដោយសារតែខ្លួនគាត់ក៏ណាឡូវទុកសោកដល់កណែខ្លាយទៅជាកំហឹងពុះពោថាត្រូវតែតាំងចិត្តធ្វើកូនខ្ញុំម្ដងវាបន្តិចបន្តិចណាស្ដាប់ខ្ញុំនេះល្អួយម៉ែអើអើមិនទៀតទៅកូនគាត់កំហឹងគាត់ខឹងកំហឹងគាត់ពុះពោគាត់ថាត្រូវតាំងចិត្តធ្វើជាកូនប្រុសម្ដងទុកសោកប៉ុណ្ណឹងហើយមិនស្រួលអូក្មេកម៉ែក្មេកមើលមិនឃើញម៉ែថាខឹងយើងម៉ែអើគឺមានតែជេរស្ដីថែមអូណាអញ្ចឹងហើយបានគាត់ថាសម្រេចចិត្តថាត្រូវតែធ្វើអញ្ចឹងយីអញ្ចឹងវាចង់កាប់ប្រពន្ធវានឹងអញហ្នឹងហើយយីប៉ែត្រូវហើយពុកត្រូវហើយថ្ងៃមុនខ្ញុំជន់អរអញ្ចឹងមែនយីកុំតែយើងឈប់បន្ទោសវាទាន់កុំអីស្រាច់ហើយឲ្យវាពោះជាហ្មងអញហ្នឹងត្រូវតែប្រដឹងឲ្យចាប់វាយកទៅដាក់គុកប៉ែពុកពុកឈប់សិនពុកស្ដាប់ខ្ញុំសិនមិនឈប់ស្ដាប់ខ្ញុំគេនិយាយហើយវាស្ដាប់ខ្ញុំសិនពុកធ្វើអញ្ចឹងឥតប្រយោជន៍ទេតើធ្វើម៉េចទៅកូនណែព្រោះទី1នេះគាត់មិនតន់និយាយថាកាប់ពុកឬប្រពន្ធគាត់ទេអូមែនបាទខ្ញុំថាខាងលើគឺការយល់របស់ខ្ញុំតែម្នាក់ឯងទេយល់យ៉ាងម៉េចហុចទៅចោតគ្នាម៉េចកើតបាទហើយទី2ហ្នឹងគាត់និយាយថាគាត់សុកចិត្តជាប់គុកប្រសើរជាងរស់នៅគ្មានសិទ្ធិសេរីភាពយេអត់ស្រួលហើយបើគាត់ដឹងថាពុកទៅប្រដឹងអូបើដឹងថាពុកទៅប្រដឹងទៀតអូ
ច្បាស់ជាគាត់លេងមុនលេងមុនពុកងូពុកពុកឯងស្លាប់ឥតប្រយោជន៍មែនមែនហ្នឹងវាធ្លាប់និយាយថាមែនណាម៉ែនេះនេះមិនខ្លាចជាប់គុកមែនហ្នឹងណាឪវាអញ្ចឹងធ្វើម៉េចទៅតិតណាជួយជួយឲ្យយោបល់មើលតិតជួយពុកឯងម៉ែផងតាមយោបល់ខ្ញុំអញ្ចេះបងសាយ័នក្តីរួចពុកម៉ែក្តីឈប់រឿងគាត់ណាគឺបងសាយ័នហ្នឹងត្រូវចេះគោរពប្តីដូចគេឯងអើណែឯពុកម៉ែត្រូវចេះស្រឡាញ់គាត់ហ្នឹងជាកូនប្រសាគេថាឲ្យវាប្រកាសឲ្យវាពិតចុះម៉ែស្រឡាញ់តែតើស្រឡាញ់គាត់ហ្នឹងឥឡូវចេះបើថាស្រឡាញ់ហ្នឹងឯងហ្នឹងតើថាស្រឡាញ់អូហើយចេះរសន្យាសន្យាគ្នាសន្យាល្មិចទៅប្អូនថាសន្យាបានអានឹងខ្ញុំហៅគាត់មកនិយាយគ្នាហ្នឹងអើសន្យាមិនទៅហ៎មិនសាយយន់ចាមិនឲ្យវាធ្វើបានទេហើយប្របាកដល់ហើយម៉ែដូចជាធ្លាប់តែឈ្នះគេទៅហើយអុយអីជួបបងនឹងអាចឈ្នះកបិតមុខស្រួយអញ្ចឹងឯងមុតយោមុតមុតជាងអោកបិតអញ្ចឹងបានហ្នឹងមែនម៉ែតែថាមិនកើតទេសាញ់បងចុះខ្ញុំមិនដឹងហ្នឹងសិនឈប់សិនម៉ែសាយន់កូនឯងនេះកុំឃើញប្តីស្លូតថាប្តីនេះនេះចាញ់ណាមែនហ្នឹងឪពុកប្រមលះបងគណិតអាក្រក់មិនចេញណាណ៎អញ្ចឹងមែនពុកចាញ់ណាម៉ែភូមិដាក់ជឿនទៅម៉ែអើបើចឹងណាខ្ញុំហៅគាត់មកណាថ្ងៃធ្វើដូចចង់ស្រឡាញ់ហៅមកលោកអូនអឺអ្នកគួយអ្នកគួយមែនគេប៉ះអេកុសមែនអ្នកគួយណែអញ្ជើញមកនេះមកផ្លែតមើលយ៉ាមានកាយយកកបិតទៅដែរអីអើជុំជុំជុំកុំកុំយកមកចាអ្នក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 ទុកកបិតសិនទៅណាអីអីគួយយាកបិតអីវែងវែងម៉ែមុតណាមុតនេះលោកអើយមុតនៅហ្នឹងហើយអ្នកអ្នកទុកកបិតហ្នឹងសិនណាអ្នកមកខ្វាប់ដាច់ទៅពីកណាត់អូយឥឡូវអង្គុយមកខ្ញុំនិយាយប្រាប់ណាអង្គុយមកអេខ្ញុំចង់ធ្វើឲ្យចាក់សែងចាំបានតែណាហើយម៉ែចាំបានច្រឡោតស្អីខំអស់ហើយអូនម៉ែធ្វើតែបានចន់អើអ្នកឯងខឹងខ្លាំងតាំងចិត្តកាចកំបិតសស្ងាយគិតកាប់ចោលឡាកាប់កាប់ណាគុំធួងគេនិយាយមើលណាម៉ែគួយឯងខឹងខ្លាំងតាំងចិត្តកាចកំបិតសស្ងាយគិតកាប់ចោលតែមិនបាច់ជជែកសួរអួតដេញដល់កាប់ចោលឲ្យអង្គអ្នកជីងជន់អើភួងឯងយល់ចិត្តខ្ញុំហើយដែរណាក្រស្រុកស្រែសត្វតែក្រន់ណែចាំមែនម៉ែតែកាប់កាប់ណាពងឯងយល់ចិត្តតែខ្ញុំហើយដែរណាក្រស្រុកស្រែសិតតែក្រន់តែកាប់គឺកាប់កិច្ចមិនទាន់កុំទាន់ច្រឡំថាខ្ញុំខ្លាចរឿងនេះខ្ញុំដឹងអ្នកធ្ងន់ចិត្តធ្ងន់ដោយសារប្រពន្ធប្រើអំណាចបើគាត់កែប្រែប្រហមខ្លបខ្លាចតាអាចលាំងបងបានឬទេមនុស្សខ្ញុំនេះមិនចង់រឿងប៉ុន្តែចិត្តស្រឿងដូចណែគេមនុស្សខ្ញុំនេះមិនចង់រឿងប៉ុន្តែចិត្តស្ឿកដូចតែគេមិនចង់ស្ដាប់ឮពាក្យស្ដីជេបើគេលះបង់ខ្ញុំក៏ឈប់បាទឈប់តែឈប់ទៅតែខ្ញុំមានអ្នកអើយអ្នកខឹងពេកខ្ញុំក៏ចង់និយាយខុសអ្នកឯនោះក៏ចង់និយាយខុសអញ្ចេះខ្ញុំសប្បាយចិត្តណាស់អ្នកគួចអើយបានអ្នកបានអ្នកបានអ្នកឯងថាឈប់អញ្ចឹងខ្ញុំសប្បាយចិត្តណាកុំអាចថាឈប់អាណិតប្អូនភូងដែរដូចជាជួយឈឺឆ្អាលណាស់ណាម៉ែនោះខ្ញុំអាចឈប់បានស្ងាត់មើលមកកំណាត់ឥឡូវឈប់មាត់ទៅលោកអឺអ្នក
បើអ្នកធ្លាប់ធ្វើបាបខ្ញុំជិះជាន់ខ្ញុំសន្យាថាឈប់ដែរតែបើមិនឈប់ព្រួងឯងឃើញក្បတ်ស្រាប់ហើយវាស្ដាប់បញ្ជាខ្ញុំណាស់អូយម៉ែឈប់ហើយឲ្យវាមិនក៏មិនមិនពុកមិនសារភាពតែពុកអូយណែគួចកូនហើយណែពីថ្ងៃនេះទៅពុកម៉ែឈប់ស្ដីជេរឲ្យទៀតហើយតាមពិតនឹងពុកស្រឡាញ់កូនឯងណាចង់ឲ្យកូនឯងមានក៏ចង់ឲ្យកូនឯងបានតាពុកស្រឡាញ់តើជាលើកទី1លើកទី1ហើយទី1តែខ្ញុំស្ដាប់ឮពាក្យកូនជាមួយខ្ញុំអូរាល់ថ្ងៃឮតែអាគ្រូចអឺតអាគ្រូចអឺតម៉ាក់ឯងហ្នឹងណាពុកហៅចឹងថាស្រឡាញ់ផងហ៎ឯងហ្នឹងគេតែប្រយោះឲ្យអញកូនកូនគ្រូចអឺតស្ដាប់ម៉ែកូនណាការខុសឆ្គងកន្លងមកនេះនេះចោលទៅចោចោលទៅចោណាកូនឥឡូវពុកម៉ែដឹងចិត្តកូនហើយឈប់ខឹងទៅណាឈប់ទៅឈប់ខឹងទៅកូនចំណែកអពពុនវិញມັນគ្រាន់តែហៅអាតប៉ិទេថែមទាំងជីកជន់ទៀតបើគ្រាន់តែជីកហ្នឹងវាមិនអីទេមានខឹងខឹងមែនតើរឿងជន់ថ្ងៃណាក៏បាយលេបទឹកណែតែលោកកោតលោកកោតគ្រួចអឺមុខជប់លៀងងល់ជប់អញដាក់ឡើយ៉ាកុំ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 បងបងសៃយន់កូនគ្រួចអឺបងសៃយន់សុំទោសប្តីទៅបងនិយាយល្អទៅម៉ែយន់ខ្ញុំឯងកុំធ្វើអញ្ចឹងថោកអីដៃថ្លៃមាត់ដូចរឿងមាត់ដល់ហើយអូនសុំទោសគាត់ព្រាបគេស្រឡាញ់ប្តីគេលួងគេតាំងចិត្តវ៉ខ្មាស់គេចឹងមាត់គាត់ចាប់ចោលបានទេកូនអើយមាត់រឹងហ្នឹងប្រែអាកម្មវិធីមុនលោកកូនគ្រួចអឺណែណែបងម៉ែវិធីមួយយ៉ាងហ្នឹងបងបងទៅមួយនឹងតែបងវិញតាំងការឲ្យមកដែលហើយបងគេមែនហ្នឹងណែបងបងបងគ្រួចចាញ់ឈ្មោះគ្រួចមិនទទួលបងទៅទេទៅមិនក៏ចាំចេញឈ្មោះហ៎ហៅត្រឹមបងបងទៅវាថៃសម្លាញ់ងាប់ហើយចឹងទៅណាអៀនរឹងមាត់ដល់ហើយម៉ែណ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 ែកុំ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 លោកកូនលោកកូនគ្រួចអឺណែបងមើលភួងជិះចាញ់លេងហើយកុំកុំយ៉ាយយ៉ាយលោកកូនគ្រួចអឺកុំកុំកុំខ្ញុំខ្ញុំខោហើយអត់តើឲ្យខ្ញុំលេងអាអាហើយដៃទេឡើយដៃអត់តើខ្ញុំកុំកុំកុំលោកកូនលោកកូនណៅប្រពន្ធហៅសត្វបងឲ្យផ្អែមលោកអើយមិនភួងគេសុំកុំតែមានភួងឯងនៅនឹងតាមក្តៅចិត្តមិនទទួលអំបយកុំកុំកុំអំលោកកូនបាត់ចង់ងាប់ហើយគួយអឺអាតែនហើយចុះបាត់ថុយអត់អោនម្ដងណាអាឡូវយកអាវអញយកទៅបោកទៅបោកឲ្យស្អាតអើចុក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 ឲ្យពុកបោកក៏បានឯងកូនគួយអឺគួយគេអត់អោនអោយហើយអូថ្ងៃមុខថ្ងៃក្រោយសុំពុកម៉ែនឹងបងសៃយ៉ននឹងប្រយ័ត្នណាអូយម៉ែឈប់ហើយអឺមកវាក៏ឈប់ដែរថ្ងៃមុខថ្ងៃក្រោយឈប់អញ្ចឹងទៀតត្រូវចេះស្រឡាញ់ប្តីគ្រប់ប្តីដូចជាខ្ញុំអញ្ចឹងដល់អៀនដល់អៀនស្អីមកបងហើយចូលទៅទុកចឹងហើយអឺហើយចឹងថាស្អីទេបងបងចូលទៅទៅវាចេះខ្លាំងខ្លាអាវមកបងខ្ញុំបាត់បែបតាមទុកចឹងណាបងអើបើចឹងយូរហើយវាមានអីលោកកូនលោកកូនគ្រួចអឺឥឡូវចេះ
ដើម្បីនិមិត្តរូបនៃភាពចុះស្រួលគ្នាក្នុងគ្រួសារមិនថាចឹងហើយម៉ែវាអើអើលោកកូនគ្រួចអឺណាអើអូកូនអញចេះតែហៅគ្រួចអឺណាយប់នឹងយើងជួបជុំគ្នាណាហាហូបចុកអីម្ដងអង្គសបាយមិនថាចឹងហើយម៉ែវាណាលោកកូនលោកកូនគ្រួចអឺអើម៉ែអើរៀបចាំបាយទឹកទៅណាហើយល្ងាចណាហើយអើនេះអ្នកឲ្យជួសមកហូបជុំលៀងលៀងម៉ែវាម៉ែអ្នកឲ្យជួសអញ្ចឹងអើហ្អែងយកប៉ែនឹងមិនទេប៉ែនឹងនេះនេះកូនគួយជួសលៀងជួសលៀងអ្នកណាពុកនឹងកូនភួងណាទៅអញ្ជើញតឡងមកណាហូបទាំងអស់គ្នាហើយរួមលេងទាំងអស់គ្នាហើយជុបលៀងជួលភ្លេងនេះណែអើជួលភ្លេងវាឈូមកយ៉ាប្រុសមកអូយពីណាក៏គេមករដែរយោអូយតែណាវិញដល់តែភ្លេងពួកយើងនឹងនុកចរិមនុកអីមែនសខនៃអីហ្នឹងយ៉ាហិចអ្នកតែចិត្តច្រឡំងអូយបាញ់ចិត្តខ្លាំងជើងរៀងទៅណាអូនអាម៉ាទៅជើងទៅមកឡំមកតាមឲ្យគុំគុំគ្នាពីអរណាអេម៉ែអាចលូនយ៉ាយអាយុថ្ងៃនេះថ្ងៃជ័យសេរីថ្លាថ្ងៃណាថ្ងៃនេះថ្ងៃជ័យសេរីថ្លាថ្ងៃជុំជួបតាដល់ហើយសំាយអពុទ្ធចង់រៃលេងខ្ញុំមកចាយគ្រីយីសបាយសំអាងយុគនឹងឯងអារណាអីអារណាអានអាណាណាបងអើយអ្នកអើយអត់សមណា